บ่ได้ថ្ងៃនេះដោយថាមានឧបករណ៍បុរាណប៉ុន្តែឧបករណ៍បុរាណហ្នឹងខាងប៉ុះណែបងសែមទីបងសែមបាទមានឧបករណ៍ខឹមនិងត្រោត្រោបាទឲ្យខ្ញុំបាទតូត្រោឧនសិមុំណែអ្នកជ្រៀងហ្នឹងហើយបងគាត់ជួយលេងតែទៀតណែជាមួយនឹងបងបងស៊ីមជាមួយនឹងបងសីសហការគ្នាមហោរីមកប៉ុនចាបាទអញ្ចឹងក្រៃលោមានខុសទាស់ត្រង់ណាសូមខ្ញុំកិត្តិយសលោកវេតាជាស្រ័យខាន់ភ័យអភ័យទោស ឥឡូវសុំជូនបទចម្រៀងបុរាណមកបទសិនមិនថាអញ្ចឹងហ្នឹងហីសៃមកចាចាបាទខ្ញុំសុំជូនផ្ញើជូនដល់បងប្អូនទាំងអស់គ្នាបាទឲ្យនឹករលឹកទៅដល់ស្រុកខ្មែរអូខែហ្នឹងសុំឈរកណ្ដាលឈរកណ្ដាលឈរកណ្ដាលឈរហ្នឹងថ្ងៃនេះមិនបាច់ដាក់មីក្រូទេខាត់មើលចាបងសែងធ្លាប់ឃើញតាមអ្នក ស្នងខែកណ្ដាលស្នងខែកណ្ដាលទី